បាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ Daily News ទៀតហើយបាទចំណែកនៅអត្ថបទតស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1លោកតាវ័យ99ឆ្នាំចងកសម្រាប់ខ្លួនឯងនៅក្នុងវត្តជើងឯកស្លាប់ដោយមិនដឹងមូលហេតុបាទប្រិមិត្តនេះគឺតកតើនឹងករណីហេតុការណ៍ភ្ញាក់ផ្អើលដែលនឹកស្មានមិនដល់លោកតាវ័យចំណាស់តាទៅហើយមិនដឹងថាមានបញ្ហាឬក៏សុខភាពអីនោះទេបែជាកាត់ខ្លីធ្វើអត្តឃាតបែបនេះបាទទីទៀតយើងមកតាមតានលំអិតបន្ថែមអត្តបទទី2កូនអើយកូននឹកម្ដាយខ្លាំងពេកពីអ្នកបងប្អូនជិះកង់ដូចគ្នាពីបាត់ដំបងទៅរកម្ដាយនៅខេត្តបន្ទាយមានជ័យទាំងមិនស្គាល់ផ្លូវបាទប្រិមិត្តនេះគឺតាក់ទងនឹងកុមារាពីរូបបងប្អូននឹងគ្នាណាដោយសារតែម្ដាយឪពុកបានទៅធ្វើការនៅឯខេត្តឆ្ងាយឯនោះបាទនឹកខ្លាំងពេកត្រាប់តែជិះកង់បាទទៅរកឪពុកម្ដាយបាទទៅធ្វើការឆ្ងាយព្រោះតែជីវភាពគ្រួសារបើចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅលោកតាវ័យ99ឆ្នាំចងកសម្រាប់ខ្លួនឯងនៅក្នុងវត្តជើងឯកស្លាប់ដោយមិនដឹងមូលហេតុភ្នំពេញប៉ັດជាគួរឲ្យសង្វេគណាស់លោកតាវ័យ99ឆ្នាំម្នាក់ចងកសម្រាប់ខ្លួនឯងនៅក្នុងវត្តដែលហេតុការកន្លងនេះបានកើតឡើងនៅវត្តប្រាសាទជើងឯកស្ថិតនៅក្នុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញកាលពីវេលាម៉ោង9ថ្ងៃទី28ខែកក្កដាឆ្នាំ2024បើយោងតាមប្រពុព័ត៌មានពីបងប្អូនប្រជាពលរដ្ឋមុនពេលកើតហេតុគេបានឃើញលោកតាវ័យ99ឆ្នាំម្នាក់ដើរទៅរកដើមឈើនៅក្នុងវត្តមួយដើមមួយសន្ទុះក្រោយមកគេឃើញគាត់ទៅខាងក្រៅសាលាឆាន់ក្រោមដើមទៀបក៏សម្រេចចិត្តចងកសម្រាប់ខ្លួនឯងនៅក្នុងវត្តជើងឯកឆ្លាប់បាត់ទៅហើយរហូតដល់បងប្អូនប្រជាពលរដ្ឋបានតាក់ទងទៅសមត្ថកិច្ចមូលដ្ឋានឲ្យចុះជួយអន្តរាគមន៍ភ្លាមៗក្រោយពេលកាត់ហេតុសមត្ថកិច្ចក៏បានមកដល់សមត្ថកិច្ចជំនាញបានធ្វើការកាត់ខ្សែទម្លាក់សពចុះដើម្បីធ្វើការសរសវិច័យស្រាវជ្រាវតាមការសន្និដ្ឋានលោកតាពិតជាចងកធ្វើអត្តឃាតដោយខ្លួនឯងពិតប្រាកដមែននិងបានប្រគល់សពទៅឲ្យក្រុមគ្រួសារធ្វើបុណ្យតាមប្រពៃណីប្រិមិត្តនេះគឺតើទៅនឹងករណីភ្ញាក់ផ្អើលលោកតាវ័យចាស់ជរាអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកូនអើយកូននឹកម្ដាយខ្លាំងពេកពីអ្នកបងប្អូនជិះកង់ដូចគ្នាពីខេត្តបាត់ដំបងទៅរកម្ដាយនៅឯខេត្តបន្ទាយមានជ័យទាំងមិនស្គាល់ផ្លូវថ្មីៗនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាភ្ញាក់ផ្អើលរំជួលចិត្តនឹងចែករំលែកយ៉ាងប្រងព្រឹត្តបន្ទាប់ពីបានឃើញករណីក្មេងៗវង្វេងផ្លូវដោយសារតែនាំគ្នាជិះកង់ពីខេត្តបាត់ដំបងទៅរកម្ដាយនៅខេត្តបន្ទាយមានជ័យទាំងមិនស្គាល់ផ្លូវតែកត្តានឹងរឿងនេះបើតាមការឲ្យដឹងពីអធិការដ្ឋាននគរបាលស្រុកមង្គលបុរីបានបញ្ជាក់នៅថ្ងៃទី30ខែកក្កដាឆ្នាំ2024កន្លងទៅថាករណីក្មេងៗវង្វេងម្ដាយឪពុកនៅអធិការស្រុកមង្គលបុរីពេលនេះម្ដាយឪពុកបានមកទទួលយកទៅវិញហើយចំពោះមូលហេតុដែលវង្វេងគឺដោយសារតែបងប្អូននឹកម្ដាយខ្លាំងពេកក៏នាំគ្នាជិះកង់ពីអ្នកបងប្អូនពីបាត់ដំបងទៅរកម្ដាយនៅខេត្តបន្ទាយមានជ័យទាំងមិនស្គាល់ទីតាំងម្ដាយច្បាស់លាស់ចាក់ស្ដែងបើតាមប្រភពបានដឹងថាម្ដាយរបស់ក្មេងទាំងបានចេញពីស្រុកកំណើតនៃខេត្តបាត់ដំបងមកធ្វើជាកម្មករសំណង់នៅក្រុងស្រីសោភ័ណខេត្តបន្ទាយមានជ័យចិត្តពន្ធនាគារខេត្តបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីក្មួយពីអ្នកបងប្អូនបាទអ្នកម្ដាយពេកណាក៏ជិះកង់ទៅរកតែម្ដងហើយគ្នាមិនដឹងអីណាបាទចេះតែជិះទៅតែសំណាងដែរត្រូវបានសមត្ថកិច្ចបាទខាត់ទុកកំបីហ្នឹងមិនដឹងថាវង្វេងដល់ណាអរគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ